Bye. ជំរាបសួរសួស្តីប្រិយមិត្តទាំងឡាយទាំងជាទាំងឆ្ងាយទាំងថ្មីទាំងចាស់ថ្ងៃនេះអេដមីនថៃនីបាននាំយកនៅរឿងភាគមួយទៀតហើយមកជូនអ្នកទាំងអស់គ្នាទស្សនាកំសាន្តហើយរឿងភាគមួយនេះគឺមានចំណងជើងថា Pop Out Boy ដែលមានសរុបទាំងអស់ចំនួន10ភាគដូច្នេះអេដមីននឹងចេញម្ដងពីភាគឲ្យអ្នកទាំងអស់គ្នាទស្សនាហើយរឿងមួយនេះដែរគឺបាននិយាយពីបុរសម្នាក់ដែលបានចេញពីសៀវភៅ Comic Book អារបៀបសៀវភៅ Manga អីចឹងណាគឺចេញមករកតួស្រីរបស់យើងហើយអេដមីនបង្ហើបតែប៉ុណ្្នឹងទេចាំមកមើលរឿងជាមួយអេដមីនតែម្ដងទៅFL192 មានទំនិញច្រើនប្រភេទដឹកជញ្ជូន25ខេត្តក្រុងសេវាកម្មរហ័សទាន់ចិត្តអ្នករង្វាន់ជាច្រើនសន្ធឹកសន្ធាប់ចាំឲ្យទៀតទាញយក FL192 ឥឡូវនេះតែមុននឹងចូលសាច់រឿងជួយ Like Subscribe ឲ្យ Admin ផងណាហើយដាក់រូបកណ្ដឹងផងដើម្បីបានតាមដានភាពបន្តទៀតជាមួយនឹង Admin ហើយរឿងមួយខ្សែនេះចាប់ផ្ដើមឡើងដោយបង្ហាញពីសិស្សសាលាស្រី2នាក់នឹងដែលពួកគេកំពុងតែអានសៀវភៅរឿងកូមិចនឹងឯងដោយតួស្រីរបស់យើងនាងមានឈ្មោះថាសុននីយ៉ូនាងមិនចូលចិត្តទេអាសៀវភៅរឿង Manga អីចឹងនោះព្រោះថានាងមិនចូលចិត្តតួប្រុសទេណាមួយឈ្មោះនៅក្នុងតួស្រីនៅក្នុងសៀវភៅហ្នឹងគឺជាឈ្មោះរបស់នាងនឹងឯងហើយតួស្រីនៅក្នុងសៀវភៅហ្នឹងលក្ខណៈថា slot សភាពភាពល្ងីល្ងើទៀតនាងអត់ចូលចិត្តទេហើយសៀវភៅរឿងហ្នឹងគឺចេញតាំងពីឆ្នាំ2010មកទៀតដល់ដូចជាអត់ទំនងសោះដែលខុសពី best friend របស់នាងដែល best friend របស់សុននីយ៉ូហ្នឹងគឺមានឈ្មោះថាមីនជុងនិយាយពីថាបកកាយសម័យសម័យមែនទេលោកអាយនាងចូលចិត្ត manga មួយហ្នឹងណាហើយនាងតែងតែសង្ឃឹមថានឹងបានជួបតួប្រុសដូចនៅក្នុងសៀវភៅអីចឹងណានិយាយទៅគឺថាស្រឡាញ់សៀវភៅហ្នឹងខ្លាំងមែនទែនតែម្ដងឱបជាប់ខ្លួនហើយសុននីយ៉ូហ្នឹងក៏មាន best friend ម្នាក់ទៀតដែរតែជាប្រុសទេគេមានឈ្មោះថាយឺជុនឃើញមុខមាត់ធម្មតាអញ្ចឹងទេតែគេជាតារាល្បីណាលោកដល់ម៉ោងចេញទៅផ្ទះសុននីយ៉ូហើយនឹងមានជុងហ្នឹងក៏បានដើរទៅផ្ទះជាមួយគ្នាតាមធម្មតាហើយអ្នកទាំងអស់គ្នាដឹងអត់សុននីយ៉ូហ្នឹងកំពូលខ្លាចឆ្មាយខ្លាចមែនតែម្ដងហើយនៅថ្ងៃហ្នឹងមិនដឹងថាចម្លែកអីឆ្មាយយំឡើងងាវងាវពេញផ្លូវតែម្ដងតួស្រីយើងឡើងចង់បះសក់ទ្រាំតែម្ដងផ្ទះហើយនៅយប់នេះផងដែរគឺជាខួបកំណើតរបស់នាងគម្រប់អាយុ18ឆ្នាំហើយប៉ុន្តែឆ្នាំនេះគឺគ្មាននរណាអាចមកចូលរួមផ្លុំទៀនអីជាមួយនាងសោះមិនមែនដោយសារតែកូវីដអីទេណាគឺដោយសារតែយេជុនហ្នឹងកំពុងតែជាប់ថតស្ពតពាណិជ្ជកម្មឲ្យគេទាំងយប់តែម្ដងរីឯមីនជុនមកពលចំណីអាហាររៀកផងក្អួតផងមុខឡើងស្លេកងាំងចុះឡើងចុះឡើងគឺមកធ្វើខួបតែឯងបារោយសុននីយ៉ូឡើងកំសត់នាងមិនចង់ឯកោអញ្ចឹងទេស្រាប់តែពេលនោះដែរអំពូលភ្លើងនៅក្បែរនោះក៏ដូចជាផ្លែតមកផ្លែតអញ្ចឹងទៅឡើងចម្លែកតែម្ដងហើយភ្លាមនោះដែរផ្ទះនាងមួយទាំងមូលក៏ចាប់ដើមរង្គើយ៉ាងខ្លាំងដូចជួយដីអញ្ចឹងណាជាពិសេសគឺទូដាក់សិភើរបស់នាងនឹងតែម្ដងបានបន្តិចសភាពការនឹងក៏ប្រែជាស្ងប់ស្ងាត់មកវិញសុននីយ៉ូនឹងក៏បានដើរទៅរើសសិភើមកក្បាលដែលបានជ្រុះពីលើទូពេលនោះនាងក៏ជ្រុលដៃធ្វើឲ្យលហិតមកស្លឹកបាតសាមហ្មងដល់អញ្ចឹងនាងក៏បានដកយកមកស្លឹកនោះមកមើលលេងតែម្ដងទៅកែអាប់សក់ផងចៃដនមែនតែនហ្មងមកស្លឹកនេះគឺតួប្រុសនៅក្នុង manga ហ្នឹងគឺលក្ខណៈថា happy birthday ឲ្យតួស្រីគម្រប់អាយុ18ឆ្នាំវិញអញ្ចឹងណាហើយសុននីយ៉ូហ្នឹងក៏បានអាន script រឿងហ្នឹងចំពេលដែលតួស្រីនៅក្នុងសៀវភៅហ្នឹងកំពុងតែនិយាយ clear ហ្នឹងដែរហើយឥឡូវហ្នឹងក៏ចិត្តដល់ម៉ោង12យប់ឆ្លងថ្ងៃល្មមតួស្រីនៅក្នុងសៀវភៅហ្នឹងក៏បាននិយាយថាថាខ្ញុំបានអត់ឯសុននីយ៉ូនៅខាងក្រៅហ្នឹងក៏បាននិយាយ clear ហ្នឹងដែរលៀមនោះសៀវភៅកូនបីនោះក៏ស្រាប់តែចេះពន្លឺចិញ្ចាំងចិញ្ចែងឆ្វាត់ឆ្វែងដូចកំជ្រួយអញ្ចឹងរួចហើយក៏បង្កចេញជារូបរាងកាយរបស់មនុស្សប្រុសម្នាក់ដ៏សង្ហាបានដើរចេញមកហើយក៏ចង់អោនថាបសុននីយ៉ូតែម្ដងព្រោះថាមិញហ្នឹងនៅក្នុងសៀវភៅគេរៀបនឹងថាបតួស្រីដែរតែមានណាសុននីយ៉ូស្រែកមកទំហឹងតែម្ដងមិនភ័យមិនទេលោកអើយនៅសុកសុកក៏មានមនុស្សប្រុសចេញមកពីសៀវភៅអញ្ចឹងអញ្ចឹងមកឯតួប្រុសរបស់យើងក៏ភ័យដែរព្រោះថានៅសុកសុកក៏ស្រាប់តែចូលមកពិភពថ្មីមួយបែបនេះសំខាន់ណាតួប្រុសយើងហៅតួស្រីសិតតកូនម៉ែវតួប្រុសយើងហ្នឹងគឺមានឈ្មោះថាណាមវុកជំនាញតែម្ដងអាខាងសំដីផ្អែមុខខ្ជូតរ៉ូមែនទិកគ្រប់ពេលពីរនាក់ហ្នឹងក៏បានមកអង្គុយនិយាយគ្នាដែលសុននីយ៉ូហ្នឹងប្រាប់ឲ្យណាមវុកដឹងថាគេបានចេញពីសិភៅនេះមកហើយនាងមិនមែនជាសុននីយ៉ូនៅក្នុងសិភៅហ្នឹងទេឈប់យល់ច្រឡំទៅហើយក៏ឈប់ហៅនាងថាកូនម៉ែវអីទៀតទៅព្រោះថាសុននីយ៉ូមិនចូលចិត្តប្រុសប្រកែអាពាកផ្អែមញ៉ែនោះទេយ៉ាងណាក៏ណាមវុកនៅតែបញ្ចេញសម្រាប់តាក់ទាញដដែលសុននីយ៉ូទ្រាំមិនបានទេក៏បានដេញឲ្យគេចេញទៅភ្លាមនោះដែរសុននីយ៉ូក៏បានភ្ញាក់ពីគេងគំរាប់ថាមិញហ្នឹងជាការយល់សប់ហ៎តែដូចជាអត់ឃើញណាមវុកផងសុននីយ៉ូរកពេញហ្នឹងអត់មានឃើញសោះនាងឡើងអមែនតែនរស់នៅតែឯងស្រួលចិត្តជាង
តែមានណាតាមពុកហ្នឹងតែងុយទឹកសោះមិញហ្នឹងឥឡូវក៏ងុយទឹកឲ្យល្មមដល់ពេលឃើញអញ្ចឹងអស់សង្ឃឹមមកលេងហ្មងសុនយោអើយសុនយោដូច្នេះសុនយោហ្នឹងក៏ចាប់ណាមពុកមកសួរចម្លើយធ្វើដូចជាជន់ជាប់ចោលអញ្ចឹងណាគេបានសួរណាមពុកថាកើតឆ្នាំណាអីចឹងទៅណាមពុកហ្នឹងគឺកើតនៅឆ្នាំ1993អញ្ចឹងគេមានអាយុ28ឆ្នាំហើយមែនអត់តែណាមពុកនៅតែប្រកែកអញ្ចឹងគេថាគេអាយុ18ឆ្នាំតែរហូតហ្នឹងព្រោះអីសិភៅហ្នឹងចេញឆ្នាំ2010ប៉ុហើយឥឡូវ2020 2021អីក៏មិនខ្វល់ដែរគេនៅតែអាយុ18ឆ្នាំអញ្ចឹងសុនយោហ្នឹងក៏បានឲ្យណាមពុកហ្នឹងទំនាក់ទំនងទៅគ្រួសាររបស់គេទៅតែមានណាទូរស័ព្ទទៅក៏បានចូលទូរស័ព្ទរបស់សុនយោហ្នឹងឯងគេមានតែលេខនឹងមួយឲ្យគាត់តែម្ដងតែគេស្គាល់ជាក្បាលដល់ឡៃពេលនេះមិនដឹងថាទៅធ្វើយ៉ាងណាយ៉ាងណីទេដូច្នេះសុនយោនឹងក៏បានចេញទៅសាលាទៅហើយក៏ឲ្យណាមពុកនឹងស្នាក់នៅទីនេះសិនទៅរហូតដល់អាចរកវិធីចូលទៅក្នុងសភៅវិញបានលុះដល់ពេលទៅដល់សាលា best friend គេពីរនាក់នឹងរបៀបថាមនុស្សមានកំហុសដែលអត់បានចូលរួម birthday របស់សុនយោកាលពីយប់មិញយោពួកគេនឹងក៏បានសុំទោសហើយក៏បាននិយាយហេតុផលយ៉ាងច្រើនប្រាប់សុនយោចុងក្រោយនឹងពួកគេក៏និយាយថាអត់ទាន់ផុតថ្ងៃ birthday ណាមិនចាំពួកយើងទៅផ្ទះឯងពេលរៀនចប់យប់នេះគ្រាន់តែលឺថាទៅផ្ទះភ្លាមសុនយោក៏ងើបមកប្រកែកយ៉ាងលឿនឲ្យទៅមិននឹងកើតស្រួលមិនស្រួលហ្នឹងគេថានាងចាំប្រុសទៀតណារួចហើយនាងក៏បានយល់ឡើងថានៅផ្ទះនាងក៏ខ្ជិលខ្លាំងណាស់ហើយសុទ្ធតែសម្រាមតែម្ដងទៅអត់ការទេដូច្នេះពួកគេទាំង3នាក់ហ្នឹងក៏បាននាំគ្នាទៅហាងញ៉ាំអីជុំគ្នាទៅហើយមានចុងហើយនឹងយាយជុំហ្នឹងក៏បានឲ្យកាដូទៅសុនយោទៀតសុទ្ធតែរបស់ថ្លៃថ្លៃអាងតែគេហ្នឹងជាកូនអ្នកមានណោះសុនយោឡើងអមែនតែនរីឯណាវុកក៏បានបើក laptop របស់សុនយោមើលរួចហើយគេក៏បានដឹងថាសុនយោនៅទីនេះក៏មាន birthday ដូចនឹងសុនយោនៅក្នុងពិភពរបស់គេដែរអញ្ចឹងពេលដែលសុនយោត្រឡប់មកដល់ផ្ទះវិញគេក៏បានឲ្យកាសមួយទៅនាងពណ៌ឡើងបៃតងស្រស់មែនតែនគេថានៅទីនេះគេអត់មានលុយទេហើយរបស់ជាប់ខ្លួនគេមកហ្នឹងគឺមានតែកាសហ្នឹងឯងសុនយោក៏បាននិយាយថានាងមានកាសរបស់នាងហើយឮអញ្ចឹងណាមវុកក៏បានតបថាមិនបានប្រើកាសអត់មានខ្សែអញ្ចឹងធ្វើបែបហ្នឹងដូចធ្វើបាបបេះដូងគេអញ្ចឹងទៅអញ្ចឹងទៅប្រៀបធៀបនឹងអត្តនងតែតាមពិតរបស់គេឡើងមានតម្លៃហើយតែណាមវុកនឹងមកពីឆ្នាំ2010អញ្ចឹងបានអត់ដឹងថាមានកាស Bluetooth អញ្ចឹងណាហើយណាមវុកនឹងក៏បានយកអាកាស Bluetooth របស់សុនយោហ្នឹងទៅបោះចោលបាត់ទៅហើយថាពួកគេទាំងពីរនាក់ហ្នឹងក៏នៅតែបន្តរស់នៅជាមួយគ្នាពីមួយថ្ងៃទៅមួយថ្ងៃរហូតចឹងណាហើយសំខាន់ណាគេបានយក Instagram របស់សុនយោហ្នឹងផុសរូបខ្លួនឯងទៀតដល់កយឡើង best friend របស់សុនយោហ្នឹងគិតថា account របស់នាងត្រូវបានគេ hack សុនយោក៏ខំលុបរូបហ្នឹងចេញយ៉ាងលឿនប៉ុន្តែយ៉ាងណាក៏គេឃើញអស់ហើយហ្នឹងលុះដល់ពេលមកដល់សាលារៀនណាមីនចុងក៏បានសួរថាម្នាក់ផុសហ្នឹងណាគេសុនយោមិនទាន់ទាំងបានឆ្លើយផងក៏មានសិស្សម្នាក់ហ្នឹងស្រែកប្រាប់នាងថាមានគេមករបន្ទាប់មកណាមពុកហ្នឹងក៏បានដើរចូលមកចាស់រៀងសង្ហាមកតែម្ដងហើយឥឡូវក៏មកអង្គុយកាច់រឹកកាច់រៀងអីណាទេថែមទាំងញាក់ភ្នែកដាក់សុនយោទៀតហើយមានជុងឃើញអញ្ចឹងឡើងហៀទឹកទឹកផឹកមិញមកអស់ហលីងត្មងបន្ទាប់មកទៀតសុនយោហ្នឹងក៏បានអូសដៃណាមវុកហ្នឹងមកនិយាយគ្នានៅខាងក្រៅថ្នាក់ណាមវុកថាគេមកនេះគឺចង់មកថាបសុនយោឯងហ្នឹងហើយចេញចរិតប្រុសស្អាតមកទៀតហើយអត់យល់សោះហ្មងគេថាសុនយោហ្នឹងរំភើបឯហ្នឹងសំទោសកាច់ដៃមួយឆ្នាស់ឆ្នើហ្មងតួស្រីយើងគ្មានត្រូវការទេអាស្វិតអីអញ្ចឹងចឹងនោះចង់ក្អួតតែណាមវុកហ្នឹងក៏បាននិយាយថាជួនកាលខ្ញុំអាចនឹងត្រឡប់ទៅពិភពរបស់ខ្ញុំវិញបើសិនជាយើងទាំងពីរនេះថើបគ្នាព្រោះអាពេលហ្នឹងណាមវុករៀបនឹងថើបសុនយោនៅក្នុងសភៅប៉ុន្តែសុនយោនៅទីនេះគ្មានជឿអីទេវាមិនទំនងអីបន្តិចសោះហ្មងណាណាមវុកក៏គិតថាប្រហែលជាសុនយោមិនចង់ឲ្យគេត្រឡប់ទៅវិញឯងមកទៅបានអត់ព្រមថើបគេអញ្ចឹងហ៎អើយជំនាញហ្មងអារររឿងស្វីតស្វីតដូរមិនតិចហ្នឹងអើយណាមវុកនេះមករឿងហ្នឹងគឺថាតួប្រុសតាមតួស្រីរហូតតែម្ដងហើយតួស្រីយើងមិនងាយញ៉ាយបានស្រួលស្រួលទេហើយនៅថ្ងៃនេះផងដែរណាមពុកនឹងក៏បានណែនាំខ្លួនប្រាប់ best friend ទាំងពីរនាក់របស់សុនយោទៀតផងមានចុងគ្រាន់តែបានឃើញហើយនៅចិត្តគេភ្លាមនាងក៏គិតថាគេនឹងគឺពិតជាដូចតួអង្គណាមពុកនៅក្នុង comic book នឹងមែនតែនតាំងពីចរិតលក្ខណៈសូម្បីតែសក់ការតុបតែងខ្លួនគឺជា style របស់កូរ៉េតាំងពី10ឆ្នាំមុនមកម្ល៉េះយាយចូនក៏រៀងឆ្ងល់ដែរមិននឹកស្មានថាមនុស្សស្រីកាយកាយដូចសុនយោនឹងស្គាល់មិត្តភក្តិប្រុសម្នាក់ទៀតសោះតែសុនយោនឹងនិយាយថាមិនមែនជាមិត្តភក្តិអីទេត្រឹមតែមនុស្សស្គាល់គ្នាហ្នឹងអៃមីនចុងនឹងក៏បានសួរណាមវុកថាមិនបានផ្ទេមករៀននៅនឹងអញ្ចឹងណាមវុកក៏បានឆ្លើយថាមកពីខ្ញុំណឹកសុនយោឮអញ្ចឹងម្នាក់ឡើងដូចឆេងហ្មងណាខុសគេតែមីនចុងទេដូចជាត្រូវគ្នាជាមួយនឹងណាមវុកតែម្ដងនាងចង់ឲ្យ best friend របស់នាងមាន boyfriend អីនឹងគេខ្លះដូច្នេះនាងនឹងជួយឲ្យណាមវុកអាចថាបសុនយោបានក្នុងរយៈពេលតែ3ថ្ងៃទេមីនចុងក៏ចាប់ផ្ដើមខ្សឹបប្រាប់ណាមវុកឲ្យជំហានដំបូងគឺណាមវុកត្រូវតែរកពេលណាដែលសុនយោនឹងផ្លេចខ្លួន
ព្រោះសុនយោនឹងគឺជាមនុស្សដែលប្រុងប្រយ័ត្នមែនតែនតែម្ដងអញ្ចឹងពេលណាដែលនាងភ្លេចខ្លួនណាទៅក្បែរនាងទៅនាងវកក៏បានមកអង្គុយមើលសុនយោគេនៅក្នុងថ្នាក់ហើយក៏មកដាស់សុនយោអីណា គេថាបើសិនជានាងភ្ញាក់មកឃើញគេបែបជារំភើបអីអញ្ចឹងណាតែមានណាអាមនុស្សកំពុងតែគេលក់ស្រួលផងមកដាស់អញ្ចឹងមានតែខឹងមែនអត់បន្ទាប់មកជំហានទី2នាងវកក៏បានមកលុកមុខឲ្យសើមមុខសើមសក់របៀបថាលក្ខណៈស៊ីស៊ីស៊ីអញ្ចឹងណាគេថាសុនយោឃើញដឹងតែលៀបទឹកមាត់ហើយហើយគេថែមទាំងបំរុងនឹងថាសុនយោតែម្ដង តែមានណាណាមវកណាក៏ត្រូវសុនយោកាច់ដៃទៀតហើយគ្មានចាប់អារម្មណ៍ណាមវកអីបន្តិចហ្មងណាសុនយោហ្នឹងលោកដល់ម៉ោង3ស្រាប់តែមានជុងហ្នឹងក៏បានសួរសុនយោថាស្លាញ់មនុស្សប្រុសរបៀបម៉េចតែសុនយោហ្នឹងមិនដែលគិតសូម្បីតែម្ដងផងហ្នឹងយើជោហ្នឹងក៏បានបន្ថែមថាអញ្ចឹងគិតតែហើយខ្លះទៅសុនយោហ្នឹងក៏អង្គុយរង់នឹកបន្តិចរួចហើយនាងក៏បាននិយាយថាវានឹងល្អដែរបើសិនជាគេចេះយកចិត្តទុកដាក់នឹងខ្ញុំ នាងវកក៏គាន់តែលឺសូអញ្ចឹងភ្លាមគេក៏បានកលែកគ្រឿងសេកូនៅក្នុងចានរបស់សុនយោនឹងជិតអស់គេក៏បានងើបឡើងយ៉ាងលឿនរួចហើយក៏យកចានរបស់សុនយោនឹងដើរទៅដាក់សាច់ឲ្យថែមហើយក្នុងកំឡុងពេលដែលនាងវកដើរទៅនឹងគេក៏បានកលែកភ្នែកនឹងចំនារីស្រស់ស្អាតម្នាក់ពេលនោះដែរនារីនោះមិនដឹងជាយ៉ាងម៉េចទេនាងក៏បានយកដៃនឹងដើរទៅប៉ះទឹកផ្លែឈើរបស់សុនយោនឹងឲ្យកំពប់ប្រឡាក់សពុតសុនយោអស់លីងពេលនោះដែរយើងក៏បានដឹង
ียงบ้านฝืนจังเนียงก็มาส้มโตอย่างเหงาหมอดด้วยให้กับช่วยจูสปอร์ตไอโซนิโยตีนไอ้นางบกนั่งเนยแต่ส้มใส่โกนน้องขมิ้นดังทานนี้มีเรื่องไอเตรีไอเยจุนกับบ้านดอกอากรายนั่งไอโซนิโยครบสันเตอร์ดาวเปย์ตลับเติบเตะเว้ยโซนิโยเนียงชื่อกับบ้านครั้งนะตั้งเป็นเมียนวัตเมียนบอนนางบกเมาเอาไว้ไว้ครบยังโดยจีปลายปลัวไม่เตะไอ้เลอะเนียงก็เหมือนดังทานมีวิธีอย่างไม่ถูกไอ้นางบกนั่งไอตลับเติบเว้ยได้นางบกกับบ้านในใจท่ามีอันตาคือการทับเนียนหนุ่ยแต่โซนยอนในตะกะทาวิมไอเตอร์รวยเต้นามวกันลังปิบะจัดแต่ก็มันเพลย์ทอดพออินสตาแกรมมวยซันได้สามหมอหันนามวกนั่งชูเดย์แซนคิวต์เก๊กับบานมาปิเพียซาจึงมือหนึ่งมินจงเตียได้เกสอันปปันนังได้มันซอมนาทาโซนยอนั่งมันจับอารามเก่งจังซะรือมวยก่อนนี้สไลน์เน็ปเซ่เป็นนู้นนามวกสับแต่บ้านเคยโซนยอได้มาจึงมือหนึ่งเยอะจนให้มาสมแดงใกล้บิก้าหลังสวีดไอ้นะนามวกว่าปัจจันคลังเหม็นแตนแต่ตามปะเกมมันแพะคเนียทอมบดาซ้อนนั่งแจហើយนามวกก็บานดังปีมินจงทาโซนิโยให้นางเยอโจนะปู่มะគ្នា5ឆ្នាំใหม่แต่อย่างนั้นก็กุมตกจิตไอ้ซ้ออามัดเพแบบแฟนไอ้นั่นดอนจังเปะได้ดอนมองกะลาสับแต่นามวกนั้นก็บานยกบ้านมาควบจอมเยอโจนแต่ม่องรวยให้เกก็บานออบออสบายជាមួយនឹងមីនចុងអីអញ្ចឹងទៅពីអ្នកនឹងត្រូវគ្នាខ្លាំងហ្មងណារួយហើយគេក៏បានលើកដៃបេះដូងនិយាយសារាំងហេទៅកាន់សុនយោនៅកណ្ដាលចំណោមមនុស្សយ៉ាងច្រើនសុនយោគ្មានរំភើបអីទេនាងឡើងខ្មាស់គេទៅវិញទេដល់ពេលចាប់ម៉ោងកីឡាបេះហ្វ្រេនគេ3នាក់ហ្នឹងក៏បានដើរនៅទីធ្លាសាលាពេលនោះដែរសាប់តែមានក្មេងៗសិស្សសាលាយ៉ាងច្រើននាំគ្នាគប់កណ្ដាស់រុកយន្តហោះមកលើសុនយោហើយនៅក្នុងកណ្ដាស់ហ្នឹងក៏មានសរសេរថាកូនមែវតូចរបស់បងសុនយោបងទុកឱកាសឲ្យអូនចូលចិត្តបងវិញកប់សាហាវហ្មងសុទ្ធតែទុកឱកាសឲ្យគេចូលចិត្តខ្លួនឯងវិញអីណាហើយកណ្ដាស់មកស្លឹកទៀតហ្នឹងគឺបាននិយាយថាតើបងអាចថាបអូនបានទេគ្រាន់តែមើលចប់លៀមណាពុកក៏បានមកដល់មុខសុនយោតែម្ដងមីនចុងធ្វើមុខឡើងចង់យំពេលឃើញអញ្ចឹងព្រោះថានាងមិនដែលបានបង្រៀនឲ្យគេធ្វើអញ្ចឹងទេហើយសុនយោវិញខ្មាស់គេណាលោកអើយមិនក៏មកធ្វើអញ្ចឹងដាក់នាងមកធ្វើដាក់អេដមីនថានីអីវិញមកគ្រាន់តិចណោះហើយណាពុកធ្វើអញ្ចឹងមិនអស់ចិត្តទេគេក៏បានទៅប្រកាសឡើងពេញសាលាតែម្ដងថាគេធ្លាក់ក្នុងអន្លង់ស្នាយរបស់សុនយោហើយម្ចាស់ខ្លួនណាពេលដែលបានលឺហើយឡើងហឹងទៅជាងឹងតែម្ដងនាងទ្រាំលែងបានហើយនាងក៏បានទៅអស់ដៃណាពុកនោះមកក្នុងថ្នាក់រៀនតែម្ដងពេលដែលសិស្សនាំគ្នាចេញទៅញ៉ាំបាយថ្ងៃត្រង់អស់នាងថាតោះថាបគ្នាហ្មងទៅណាវុកឡើងសប្រាយទីបំផុតនាងព្រមថាបគេហើយតែសុនយោនឹងក៏បាននិយាយថាខ្ញុំថាបឯងដោយសារតែខ្ញុំចង់ឲ្យឯងបាត់ពីមុខពីមាត់របស់ខ្ញុំខ្លាំងមែនទែនបន្ទាប់មកនាងក៏បានទាញវាំងននមកបាំងរួចហើយក៏ចាប់ផ្ដើមដាក់បបោមាត់របស់នាងនឹងលើបបោមាត់ណាវុកយ៉ាងថ្នមថ្នមអូហូតែថាពួកយើងមិនទាន់បានដឹងថាតើការថាបមួយនេះអាចធ្វើឲ្យណាវុកត្រឡប់ទៅពិភពរបស់គេបានវិញឬមួយក៏យ៉ាងណាទេដូច្នេះរងចាំតាមដានភាគក្រោយជាមួយនឹងអេដមីនទាំងអស់គ្នាណាកុំភ្លេចចុចរូបកណ្ដឹងផងដើម្បីតាមដានភាគក្រោយទាន់ពេលវេលាអូខេបាយបាយរបៀបទិញយកកម្មវិធីនឹងចុះឈ្មោះ FL 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL 192ចុចប៊ូតុង Download ចូលទៅកាន់ FL 192បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេច
ទាញយកនិងប្រើប្រាស់ Apple 192ឥឡូវនេះ